ឥឡូវនេះម៉ោង8:30នាទីពេលព្រឹកថ្ងៃអាទិត្យទៅត្រូវជាថ្ងៃ10ថ្ងៃទី7កក្កដាឆ្នាំ2019បានធ្វើការស្រកទម្ងន់រួចហើយបានធ្វើការហែលទឹកហាត់ប្រាណដើម្បីឲ្យស្រកក្បាលពោះពួកយើងខ្ញុំនេះមានក្បាលពោះក្បាលពួកយើងទូធាធំទូលាយក្បាលពោះអ្នកនៅក្នុងប្រទេសហើយនិងក្រៅប្រទេសមានក្បាលពោះពួកយើងខ្ញុំមានក្បាលពោះទូធាពួកខ្ញុំធំធាត់តែក្បាលពោះញុកខ្លាញ់សាច់ជ្រូក3ជាន់ផាក់លើយ៉ាម៉ាប់ប៉ុណ្ណឹងមានអីមិនល្អហើយអ៊ំតុកសូមជូនសានេះទៅក្មួយស្រីសួរដែលក្មួយស្រីសួរចូលចិត្តតែមើលស្ដាប់បទចម្រៀងម៉ាប់ប៉ុណ្ណឹងមានអីមិនល្អនៅពេលដែលប៉ាតុកច្រៀងម្ដងនៅពេលនោះក្មួយស្រីសួរបានងាកក្បាលរមុខអ្នកច្រៀងពីព្រោះក្មួយស្រីសួរធ្លាប់បានស្ដាប់ម៉ាប់ប៉ុណ្ណឹងមានអីមិនល្អយ៉ាបទនេះពិតជាពិរោះអស្ចារ្យមែនយ៉ាអ្នកនិពន្ធក៏អស្ចារ្យអ្នកច្រៀងក៏អស្ចារ្យពិតជាពិរោះខុសប្លែកពីធម្មតាអ្នកនិពន្ធពិតជាមានថ្វីដៃអ្នកកែសម្រួលអ្នកនិពន្ធសិតតពួកមហាលោតផ្លំហាអស្ចារ្យម៉ាប់ប៉ុណ្ណឹងមានអីមិនល្អហើយកន្លែងនេះគឺជាកន្លែងហែលទឹករបស់អ៊ំតុកឲ្យតាំងថ្ងៃអាទិត្យរៀងរាល់ព្រឹកថ្ងៃអាទិត្យម៉ោង 7:30 នាទីទៅដល់ម៉ោង 8:30 នាទីមើងម៉ាត់ចត់ច្បាស់លាស់មិនមែនលុំយកទៅលុយទេមិនមែនអ៊ឺអើទៀតទេមិនមែនអ៊ឺអើជេរធ្លាក់ទឹកទៀតទេមិនមែនតែស្គរទៀតទេឃើញគេសង់កន្លែងហាលទឹករឹងមាំច្បាស់លាស់មើងម៉ាត់ពិតប្រាកដកន្លែងហាលទឹកកន្លែងលេងកីឡាស្រុកនេះចូលចិត្តលេងកីឡាពេញនិយមឪនិយមម៉ែនិយមនិយមលេងកីឡារបៀបសង់កន្លែងលេងកីឡាគេមិនលុំយកទៅលុយទេណាយ៉ាឥឡូវម៉ោង 8:38 ពេលព្រឹកថ្ងៃអាទិត្យយ៉ាកន្លែងហើយប្រទេសកាណាដានេះគឺជាប្រទេសរបស់អ៊ំតុកក៏ដូចជាប្រទេសរបស់ក្មួយសៃសួរដែរប្រទេសកាណាដានេះប្រទេសនេះទិញមួយថៃមួយប្រទេសនេះប្រទេសលក់ប្រទេសលក់ខួរក្បាលមនុស្សលក់ប្រទេសជាតិឲ្យតែបានលុយយកលុយម៉ាសិនមកណាសូមអរគុណហើយសូមជម្រាបលា